សួស្តីពុកម៉ែបងប្អូនរបស់គ្នាថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយដំរុយឆ្នាំវៀតណាមថាវ៉ាឃីមត្រូវនៅថ្ងៃពុធទី5ខែ6យើងនេះលេខខាងយើងខ្ញុំមានភារកិច្ចខ្ពស់ល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេខបានភារយរបស់វាក្នុងមួយអាទិត្យអាចចូលចាប់ពី3 4ទៅដល់5ដងដែរក៏ប៉ុន្តែក៏អាចខុសមួយដងនិង2ដងដែរមិនហ៊ានសន្យាជាមួយពុកម៉ែបងប្អូនថាលេខខែយើងខ្ញុំត្រូវជារៀងរាល់ថ្ងៃនោះទេបើពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាលេខខែយើងខ្ញុំមានភារកិច្ចខ្ពស់យ៉ាងណានោះចូលតាមដានវីដេអូខែយើងខ្ញុំឲ្យបានមួយអាទិត្យទៅកន្លះខែសិនទើបដឹងថាលេខខែយើងខ្ញុំមានភារកិច្ចខ្ពស់យ៉ាងណានោះហើយតោះឥឡូវយើងចូលមកមើលតើនៅថ្ងៃពុទ្ធទី5ខែ6យូនីតើមានខ្ទង់អ្វីខ្លះឥឡូវយើងចូលមកមើលលេខខ្ទង់ទី1របស់វាគឺមានខ្ទង់7និងខ្ទង់ទី2របស់វាគឺមានខ្ទង់6និងខ្ទង់ទី3របស់វាគឺមានខ្ទង់5និងខ្ទង់ទី4របស់វាគឺមានខ្ទង់40នេះគឺជាលេខខ្ទង់ទាំង4ខ្ទង់ដែលមានព្រះខ្ពស់ដែលត្រិចិញនៅថ្ងៃពុទ្ធទី5ខែ6យូនីឥឡូវលេខខ្ទង់យើងរកឃើញហើយនៅឡើយលេខគ្រាប់របស់វាក្នុងមួយខ្ទង់មានលេខគ្រាប់4គ្រាប់នោះតើមានលេខគ្រាប់អ្វីខ្លះតើឥឡូវយើងចូលមើលលេខគ្រាប់ទី1របស់ខ្ទង់7លេខគ្រាប់ទី1របស់វាគឺមានលេខ73និងលេខគ្រាប់ទី2គឺមានលេខ74និងលេខគ្រាប់ទី3គឺមានលេខ75និងលេខគ្រាប់ទី4គឺមានលេខ751នេះគឺខ្ទង់ទី1បើពុកម៉ែបងប្អូនមានចម្ងល់អ្វីឬក៏ចង់ដឹងពីព័ត៌មានអ្វីបន្ថែមអាចទំនាក់ទំនងមកខាងយើងចំបានតាមសារិយាលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយឥឡូវយើងចូលមកដល់ខ្ទង់ទី2គឺខ្ទង់6លេខគ្រាប់ទី1របស់វាគឺមានលេខ63និងលេខគ្រាប់ទី2គឺមានលេខ64និងលេខគ្រាប់ទី3គឺមានលេខ65និងលេខគ្រាប់ទី4គឺមានលេខ657នេះគឺខ្ទង់ទី2បាទពុកម៉ែបងប្អូនគិតថាតម្រុយឆ្នោតវៀតណាមថាវ៉ាឃីមខាងយើងខ្ញុំចេញលេខទៅមានភារកិច្ចខ្ពស់ល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេខបាននោះសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចសញ្ញារូបកណ្ដឹងរួចចុចមេដៃម្នាក់មួយដើម្បីនឹងបានវីដេអូថ្មីថ្មីមើលជារៀងរាល់ថ្ងៃទុកជាការលើកទឹកចិត្តដល់ខាងយើងខ្ញុំដែលខិតខំប្រឹងប្រែងធ្វើវីដេអូចេញចែកជូនដល់ពុកម៉ែបងប្អូនតើឥឡូវយើងចូលមកដល់ខ្ទង់ទី4អត់ទី3គឺខ្ទង់5លេខគ្រាប់ទី1របស់វាគឺមានលេខ53និងលេខគ្រាប់ទី2គឺមានលេខ54និងលេខគ្រាប់ទី3គឺមានលេខ551និងលេខគ្រាប់ទី4គឺមានលេខ557នេះគឺខ្ទង់ទី3បាទពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាតើនៅថ្ងៃពុធទី5ខែ6យូនីតើខ្ទង់មួយណានិងលេខគ្រាប់មួយណាវារត់ទៅចេញនៅក្នុងប៉ុកណានោះពុកម៉ែបងប្អូនអាចទំនាក់ទំនងមកខាងយើងខ្ញុំបានតាមសារិយាលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយហើយខាងយើងខ្ញុំចាប់ទទួលលេខទូរស័ព្ទពីពុកម៉ែបងប្អូនចាប់ពីម៉ោង7ព្រឹក
រហូតទៅដល់ម៉ោង4រសៀលនឹងខាងយើងខ្ញុំផ្អាកទទួលលេខទូរស័ព្ទហើយពីព្រោះដល់ម៉ោងសម្រាប់ពីការងារខាងយើងខ្ញុំឥឡូវយើងចូលមកដល់ខ្ទង់ទី4គឺខ្ទង់ខ្សែលេខក្របទី1របស់វាគឺមានលេខ43និងលេខក្របទី2គឺមានលេខ45និងលេខក្របទី3គឺមានលេខ451និងលេខក្របទី4គឺមានលេខ457នេះគឺខ្ទង់ទី4តម្រូវឆ្នោតវៀតណាមថាវខីមខាងយើងខ្ញុំមានការរៀបចំចេញចែកជូនឲ្យពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃនេះគឺខាងយើងខ្ញុំមានការរៀបចំចេញលេខក្នុងមួយថ្ងៃមានលេខខ្ទង់4ខ្ទង់និងក្នុងមួយខ្ទង់មានលេខគ្រាប់4គ្រាប់សម្រាប់ដាក់ចេញចែកជូនឲ្យពុកម៉ែបងប្អូនជ្រើសរើសយកទៅសងសំណាងក៏ប៉ុន្តែពុកម៉ែបងប្អូនឃើញមានលេខខ្ទង់ដល់ទៅ4ខ្ទង់និងលេខគ្រាប់ដល់ទៅ16គ្រាប់ពុកម៉ែបងប្អូនពិតជាមិនដឹងថាគួរជ្រើសរើសយកខ្ទង់មួយណានិងលេខគ្រាប់មួយណាដែលមានព្រឹកខ្ពស់ដែលត្រូវចេញនៅក្នុងថ្ងៃនេះទេបើពុកម៉ែបងប្អូនចង់ដឹងពីខ្ទង់ដែលមានព្រឹកខ្ពស់និងលេខគ្រាប់មានព្រឹកខ្ពស់ដែលត្រូវចេញជារៀងរាល់ថ្ងៃនោះពុកម៉ែបងប្អូនអាចចូលតាម Telegram ខាងយើងខ្ញុំបានលេខ Telegram ខាងយើងខ្ញុំគឺលេខនៅខាងក្រោមវីដេអូនោះស្រាប់ហើយឥឡូវនៅថ្ងៃពុធទី5ខែ6យូនីខាងយើងខ្ញុំក៏មានការរៀបចំមាន3លេខ4គ្រាប់សម្រាប់ដាក់ចេញចែកជូនឲ្យពុកម៉ែបងប្អូនជ្រើសរើសយកទៅផ្សងសំណាងផងដែរឥឡូវចូលមើលលេខគ្រាប់ទី1របស់វាគឺមានលេខ443និងលេខគ្រាប់ទី2គឺ6357និងលេខគ្រាប់ទី3គឺ543និងលេខគ្រាប់ទី4គឺ4551នេះគឺជាតម្រូវឆ្នាំវៀតណាមថាវខីមសម្រាប់ថ្ងៃពុធទី5ខែ6យូនីហើយជាចុងបញ្ចប់នេះខាងយើងខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនអរគ្នាដែលតែងតែគាំទ្រមកលើខាងតម្រូវឆ្នោតវៀតណាមថាវខីមខាងយើងខ្ញុំហើយខាងយើងខ្ញុំក៏សូមជូនពរដល់ពុកម៉ែបងប្អូនអរគ្នាឲ្យបានសេចក្តីសុខសេចក្តីសប្បាយគ្រប់ក្រុមគ្រួសារសូមអរគុណ